មីស៊ូបងប្អូននេះគឺជាហាងឆេងមាសនៅថ្ងៃទី28ខែមេសាឆ្នាំ2026មាសបានធ្លាក់ទៅដល់តម្លៃដែលយើងទីទុកគឺស្ថិតក្នុងតម្លៃ$4,600ជាងនៅក្នុង1អោនជាងស្ថិតនៅក្នុងរង្វង់ហ្នឹងប្រសិនបើវាប៉ះនៅក្នុងតម្លៃ$4,650យើងនឹងឃើញតម្លៃវាចុះទៅទៀតប៉ុន្តែប្រសិនបើការតស៊ូរបស់វាអាចប៉ះនៅក្នុងតម្លៃ$4,700នៅក្នុង1អោនវិញយើងនឹងឃើញថាការកើនឡើងរបស់វានឹងត្រឡប់ទៅនៅក្នុងរង្វង់ការជួញដូរគឺ$4,700និង$4,900នៅក្នុង1អោនដូចនេះសម្រាប់អ្នកដែលកំពុងតែសន្សំមាសគួរតែសន្សំទៅហើយមិនបាច់បារម្ភទេតាមនិន្នាការដែលយើងនិយាយគ្នាថ្ងៃនេះតេតិនជាមួយនឹងសាច់ប្រាក់យ៉ាងសន្ធឹកសន្ធាប់និងគោលនយោបាយរបស់សហរដ្ឋអាមេរិកមាសប្រកាសជាធ្លាក់ឬក៏ស្ថិតនៅក្នុងសកម្មភាពនៅស្ងៀមបន្តិចសិនហើយវានឹងហោះឡើងនៅចុងឆ្នាំរួមទាំងឆ្នាំ2027ប្រសិនបើអ្វីៗវានៅតែដំណើរការឬក៏សេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកនៅក្នុងសភាពដដែលបងប្អូនអាចមើលនៅក្នុងរូបភាពមួយនេះគឺជាការចាក់បញ្ចូលសាច់ប្រាក់របស់សហរដ្ឋអាមេរិកដែលយើងឃើញថាការអនុវត្តការបិទបញ្ចប់ QT ឬក៏ការបិទបញ្ចប់សាច់ប្រាក់តាំងតែងដែលចាប់ផ្ដើមអនុវត្តនៅក្នុងដើមឆ្នាំ2026នោះបានកើតឡើងសហរដ្ឋអាមេរិកបានប្រកាសថាចាក់បញ្ចូលសាច់ប្រាក់ក្នុងរង្វង់40 billion នៅក្នុងមួយខែបើយើងរាប់មកដល់ឥឡូវគឺ4ខែវាស្មើនឹង160 billion ប៉ុន្តែអ្វីដែលយើងឃើញនោះការចាក់បញ្ចូលសាច់ប្រាក់ឬក៏ទ្រព្យសកម្មរបស់សហរដ្ឋអាមេរិកហ្នឹងមានរហូតដល់ទៅ172,000 លានឬក៏172 billion ឯណោះមានអាវិលើសអំពីទិសដៅដែលយើងដឹងថានៅក្នុងចុងឆ្នាំ2025យើងឃើញមានការរដ្ឋបិទតេតិនជាមួយនឹងសាច់ប្រាក់នៅក្នុងប្រព័ន្ធសេដ្ឋកិច្ចប៉ុន្តែបើយើងសង្កេតមើលពីខែមករាមកវិញការរដ្ឋបិទឬក៏ការផ្លាស់ប្ដូរគោលនយោបាយ QT មក QE បានកើតឡើងចំពោះធនាគារកណ្ដាលសហរដ្ឋអាមេរិកដែលទ្រព្យសកម្មធនាគារកណ្ដាលសហរដ្ឋអាមេរិកកាលពីខែមករានោះស្ថិតនៅក្នុងរង្វង់ 5.52 trillionប៉ុន្តែបើសិនជាយើងមើលមកដល់នៅក្នុងខែមេសាយើងមើលឃើញថាត្រឹមតែរយៈពេល4ខែប៉ុណ្ណោះទ្រព្យសកម្មសហរដ្ឋអាមេរិកបានកើនឡើងរហូតដល់ទៅ 6.71 trillion មានន័យថាធនាគារកណ្ដាលសហរដ្ឋអាមេរិកបានចាក់បញ្ចូលសាច់ប្រាក់យ៉ាងលឿនរហ័សរហូតដល់ទៅ172,000 លានត្រឡប់ទៅក្នុងប្រព័ន្ធសេដ្ឋកិច្ចដើម្បីជួយសេដ្ឋកិច្ចឲ្យមានភាពធូរស្រាលមកវិញជាពិសេសគឺបញ្ហាទីផ្សារការងារឥឡូវសហរដ្ឋអាមេរិកជួបនៅបញ្ហាទេប៉ុណ្ណានៅពេលដែលតម្លៃប្រេងឥន្ធនៈត្រឡប់មកភាពងាយស្រួលមកវិញយើងនឹងឃើញស្ថានភាពច្បាស់របស់សហរដ្ឋអាមេរិកតើសហរដ្ឋអាមេរិកជួបបញ្ហាប្រេងឥន្ធនៈឬក៏ជួបបញ្ហាទេប៉ុណ្ណាឡើងថ្លៃប្រសិនបើតេតិនជាមួយនឹងបញ្ហាប្រេងឥន្ធនៈអានឹងវាគឺជារឿងផលប៉ះពាល់នៅក្នុងរយៈពេល short term តែប្រសិនបើជារឿងតេតិនជាមួយនឹងសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកយើងនឹងឃើញមានផលប៉ះពាល់ខ្លាំងដល់ទីផ្សាររបស់សហរដ្ឋអាមេរិកជាពិសេសគឺទីផ្សារបានបំណុលភាគហ៊ុនតែវានឹងកើនសម្ពាធទៅដល់តម្លៃមាសនិងតម្លៃទំនិញទូទៅមាសនឹងកើនឡើងថ្លៃនៅក្នុងកម្រិតមួយដែលយើងមិនអាចនឹកស្មានដល់ក៏ថាបានដែរមុននឹងទៅដល់រឿងរ៉ាវបន្ថែមតទៅទៀតឬក៏តេតិនជាមួយនឹងសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិករួមជាមួយនឹងអ្វីដែលកំពុងតែកើតឡើងយើងចូលទៅតម្លៃមាសបន្តិចសិនសម្រាប់មាសនៅក្នុងថ្ងៃអង្គារនេះស្ថិតនៅក្នុងតម្លៃ$570នៅក្នុងមួយជី$570នៅក្នុងមួយជីទំដងជាមិនមែនជារឿងល្អសម្រាប់អ្នកដែលកំពុងរងចាំមាសថ្លៃទេប៉ុន្តែជារឿងល្អសម្រាប់អ្នកដែលសន្សំមាសគួរតែសន្សំទៅពីព្រោះសេដ្ឋកិច្ចឬក៏បញ្ហាបច្ចុប្បន្នគឺសម្រាប់តែមាសនៅក្នុងថ្ងៃអនាគតទេសម្រាប់តម្លៃតម្លឹងស្ថិតនៅក្នុងតម្លៃ$5,709.86 សេននៅក្នុងមួយតម្លឹង$5,709.86 សេននៅក្នុងមួយតម្លឹងអោនគឺ$4,698.40 សេននៅក្នុងមួយអោន$4,698.40 សេននៅក្នុងមួយអោនក្រាមគឺ$151.06 សេននៅក្នុង1ក្រាម$151.06 សេននៅក្នុង1ក្រាមគីឡូគឺ$150,059.38 សេននៅក្នុង1គីឡូ$150,059.38 សេននៅក្នុង1គីឡូរងចាំមាសឡើងតម្លៃ$16,000នៅក្នុង1គីឡូហើយវាបំបែកនៅក្នុងតម្លៃថ្មីរបស់វាដែលវាធ្លាប់បានឡើងសម្រាប់ support តម្លៃ support បើសិនបើមាសបន្តប៉ះទៅតម្លៃ$4,690វានឹងបន្តប៉ះនៅក្នុងតម្លៃ$4,650 និង$4,640ហើយតម្លៃដែលវាអាចនឹងធ្វើឲ្យវាមានបញ្ហាធ្លាក់ចុះនៅក្នុងតម្លៃ$4,600នៅក្នុង1អោនគឺនៅពេលដែលវាប៉ះនៅក្នុងតម្លៃ$4,620នៅក្នុង1អោនហើយយើងជឿជាក់ថាមាសនឹងឡើងទៅវិញឬក៏ព្យាយាមឡើងទៅវិញទៅក្នុង support រឹងមាំរបស់វាគឺ$4,700នៅក្នុង1អោនបើសិនមកវាប៉ះនៅក្នុងតម្លៃហ្នឹងហើយវាអាចឈរនៅក្នុងអាទិត្យហ្នឹងមាសគឺ
support រឹងមាំរបស់វាឬក៏ទំនោររបស់រឹងមាំរបស់វាគឺ$570នៅក្នុងបញ្ជីហ្នឹងឯងសម្រាប់ resistance បើសិនបើមានអាចឡើងទៅប៉ះនៅក្នុងតម្លៃ$4,770នៅក្នុង1អោនវានឹងបន្តទៅតម្លៃ$4,780នៅក្នុង1អោននិង$4,820នៅក្នុង1អោនហើយបន្តមកទៀតបើវាអាចប៉ះនៅក្នុងរង្វង់$4,850ឬក៏$4,880វានឹងឆ្ពោះទៅតម្លៃ$4,900នៅក្នុង1អោនប្រសិនបើមានអាចបំបែកតម្លៃ$4,900នៅក្នុង1អោនវានឹងឆ្ពោះទៅតម្លៃ$5,000នៅក្នុង1អោនសម្រាប់ហាងឆេងមាសនៅក្នុងពេលបច្ចុប្បន្ននេះតែម្ដងឥឡូវយើងចូលរឿងរ៉ាវសេដ្ឋកិច្ចរបស់យើងបន្តទៀតស្ថានភាពនៅសហរដ្ឋអាមេរិកទាំងនយោបាយទាំងហិរញ្ញវត្ថុស្ថិតនៅក្នុងការប្រកួតប្រជែងខ្ពស់នៅក្នុងសប្តាហ៍ចុងក្រោយយើងឃើញលោកប្រធាន Scott Bassett បានកោះហៅប្រជុំជាមួយនឹងបណ្ដាធនាគារពាណិជ្ជទាំងអស់នៅក្នុងសហរដ្ឋអាមេរិកមាន Citigroup មាន Bank of America មាន Goldman Sachs មាន Morgan Stanley និង JP Morgan រឿងរ៉ាវពីរដែលគេយកមកនិយាយគឺតើទៅជាមួយនឹងបញ្ញាសិប្បនិម្មិតមួយរួមជាមួយនឹងស្ថានភាពនៃហិរញ្ញវត្ថុតើទៅជាមួយនឹង credit កម្ចីឯកជនរបស់ពលរដ្ឋសហរដ្ឋអាមេរិកដែលកំពុងតែកើនឡើងរហូតដល់ទៅ3.5 trillion ចឹងសម្រាប់បងប្អូនដែលចង់មើលពីបញ្ហាសិប្បនិម្មិតបងប្អូនអាចចូលមើលក្នុងសារព័ត៌មានធំៗដូចជា Bloomberg ឬក៏ BBC ឬក៏ Yahoo Financial ដែលនិយាយពីកិច្ចប្រជុំហ្នឹងសម្រាប់ខ្ញុំលើកយកតែរឿងគឺតើទៅជាមួយនឹងកម្ចីឯកជនរបស់សហរដ្ឋអាមេរិកតែប៉ុណ្ណោះពលរដ្ឋសហរដ្ឋអាមេរិកតែប៉ុណ្ណោះតែឥណទាននេះបានរីកលូតលាស់រហូតដល់ទៅ3.5 trillion ហើយមានអនុទានក្រៅផ្លូវការផងដែរមានកម្ចីក្រៅផ្លូវការដែរដូចនៅក្នុងស្រុកខ្មែរមានស្ថានភាពប្រទេសនីមួយៗដូចគ្នាទេរឿងនេះទំនងជារដ្ឋាភិបាលឬក៏ធនាគារកណ្ដាលសហរដ្ឋអាមេរិកនឹងយកចិត្តទុកដាក់ទៅលើការដកឬក៏ទាញសាច់ប្រាក់ចេញពីប្រព័ន្ធមូលនិធិផ្សេងៗរបស់សហរដ្ឋអាមេរិកដែលយើងនឹងរងចាំមើលប៉ុន្តែអ្វីដែលយើងគួរឲ្យកត់សម្គាល់មកពុនអាចផ្ទៀងនៅទិន្នន័យនៃបំណុលរបស់ពលរដ្ឋឬក៏បំណុលឯកជនរបស់សហរដ្ឋអាមេរិកដែលកើនឡើងខ្លាំងនៅក្នុងឆ្នាំ2015និងក្នុងឆ្នាំ2020បំណុលឯកជនមានត្រឹមនៅក្នុងរង្វង់1.5 ទៅ2 trillion ប៉ុន្តែនៅក្នុងឆ្នាំ2024នៅក្នុងឆ្នាំ2025បំណុលឯកជនបានកើនឡើងនៅក្នុងរង្វង់3 trillion ទៅ 3.5 trillion អានេះគឺជារឿងឬក៏ជាគ្រោះថ្នាក់មួយដែលវាអាចនឹងកើតប្រសិនបើប្រព័ន្ធធនាគារឬក៏មានការដកសាច់ប្រាក់ងាយស្រួលណាមួយចេញអំពីមូលនិធិឬក៏ធនាគារដែលធ្វើឲ្យធនាគារអស់សាច់ប្រាក់គេបារម្ភអំពីការដួលរលំនៃប្រព័ន្ធធនាគារប្រសិនបើមនុស្សម្នាក់ៗទៅការប្រាក់អញ្ចឹងយើងអាចតភ្ជាប់អំពីសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកនៅក្នុងផ្នែកទី1ដែលខ្ញុំបាននិយាយជាមួយបងប្អូនទាក់ទងជាមួយនឹងការចាក់បញ្ចូលសាច់ប្រាក់នៅក្នុងប្រព័ន្ធសេដ្ឋកិច្ចរហូតដល់ទៅ172,000លាននិងកម្ចីឯកជនដែលកំពុងតែកើនមានហើយនឹងការបារម្ភទាក់ទងជាមួយនឹងសាច់ប្រាក់នៅក្នុងប្រព័ន្ធសេដ្ឋកិច្ចដែលកំពុងតែកើនមានយើងដឹងថាសហរដ្ឋអាមេរិកមិនអាចឲ្យប្រទេសខ្លួនដួលរលំទេហើយ GDP សំខាន់របស់សហរដ្ឋអាមេរិកគឺវាដើរឡើងតាមរយៈការចាយវាយរបស់ពលរដ្ឋសហរដ្ឋអាមេរិក 70% នៃ GDP ប្រសិនបើសេដ្ឋកិច្ចមានការប្រែប្រួលប្រសិនបើសេដ្ឋកិច្ចមានផលវិជ្ជមានរដ្ឋាភិបាលរបស់សហរដ្ឋអាមេរិកឬក៏ធនាគារកណ្ដាលនឹងចូលអន្តរាគមន៍ដើម្បីរាំងស្ទះកុំឲ្យសេដ្ឋកិច្ចមានភាពទន់ខ្សោយកាលណាបើសេដ្ឋកិច្ចទន់ខ្សោយវាមិនមែនតែជារឿងសេដ្ឋកិច្ចមិនមែនជារឿងរបស់ពលរដ្ឋសហរដ្ឋអាមេរិកក៏វាជារឿងរបស់រដ្ឋាភិបាលសហរដ្ឋអាមេរិកដែរដែលនឹងបង្កទៅរឿងធំសម្រាប់វិបត្តិបំណុលនឹងការលក់សញ្ញាប័ណ្ណបំណុលរបស់សហរដ្ឋអាមេរិកដែលជាចំណូលធំរបស់រដ្ឋតែម្ដងចង់សហរដ្ឋអាមេរិកមិនអាចគេចផុតអំពីការបោះពុម្ពលុយចូលក្នុងប្រព័ន្ធសេដ្ឋកិច្ចនោះទេបោះពុម្ពលុយដើម្បីឲ្យពលរដ្ឋរបស់ខ្លួនមានចំណូលបោះពុម្ពលុយដើម្បីឲ្យសាច់ប្រាក់នៅក្នុងប្រព័ន្ធសេដ្ឋកិច្ចច្រើនហើយអាចប្រមូលពន្ធទាំងអស់នោះយកមកសងមកវិញដូចនេះពន្ធមានតួនាទីសំខាន់នៅក្នុងជួរនៅក្នុងការប្រើប្រាស់លុយរបស់រដ្ឋាភិបាលប្រមូលពន្ធទៅលើសាជីវកម្មរដ្ឋាភិបាលប្រមូលពន្ធទៅលើ capital gain ឬការលក់ទ្រព្យសម្បត្តិនិងពន្ធទៅលើប្រាក់បៀវត្សឲ្យតែមានវិបត្តិកើតឡើងរដ្ឋាភិបាលសហរដ្ឋអាមេរិកធ្វើយ៉ាងណាឲ្យខ្លួនឯងបញ្ជាអំពីការដួលរលំបានតាមរយៈការបោះពុម្ពលុយនឹងឯងហើយការបោះពុម្ពលុយឬក៏បាត់បំណុលអាចកើតឡើងនោះតាមតែដុល្លារឬក៏ផលតាក់ទាញជាមួយនឹងការផ្ដល់ផុតភាពលាភទៅដល់បណ្ដាប្រទេសទាំងអស់ឬក៏ភូមិសាស្ត្រនយោបាយឬក៏សេដ្ឋកិច្ចរបស់ពិភពលោកទៅក្តៅក្តាប់ដោយសហរដ្ឋអាមេរិកយើងអាចមើលគំរូនៅក្នុងព្រឹត្តិការណ៍វិបត្តិទាំងអស់ដែលសហរដ្ឋអាមេរិកជៀសផុតអំពីវិបត្តិសេដ្ឋកិច្ចហ្នឹងហើយប៉ុន្តែសហរដ្ឋអាមេរិកអាចជៀសផុតអំពីការបោះពុម្ពលុយនៅក្នុងឆ្នាំ2000ឬក៏នៅក្នុងវិបត្តិនៅក្នុងព្រឹត្តិការណ៍911រដ្ឋាភិបាលរបស់សហរដ្ឋអាមេរិកប្រមូលពន្ធបានរហូតដល់ទៅ 2.05 trillion ជាតួលេខមួយកើនប៉ុន្តែការចំណាយរបស់រដ្ឋាភិបាលហ្នឹងក៏កើនឡើងដែរដែលធ្វើឲ្យរដ្ឋាភិបាលរបស់សហរដ្ឋអាមេរិកខ្វះខាតលុយរហូតដល់ទៅ380លាននៅក្នុងវិបត្តិសេដ្ឋកិច្ចពិភពលោកនៅក្នុងឆ្នាំ2008ការឆ្នាំ2007សហរដ្ឋអាមេរិកប្រមូលពន្ធបានរហូតដល់ទៅ 2.57 trillion
ប៉ុន្តែអនុភាពថវិការបស់សហរដ្ឋអាមេរិកកើនឡើងរហូតដល់ទៅ 1.41 trillion ហើយនៅក្នុងវិបត្តិ COVID នោះដែរក៏ការប្រមូលពន្ធរបស់សហរដ្ឋអាមេរិកក៏មានការកើនឡើងដែរប៉ុន្តែអនុភាពថវិការបស់សហរដ្ឋអាមេរិកក៏បានហក់ឡើងខ្ពស់ដូចគ្នាផងដែរការកើនឡើងនៃចំណូលពន្ធគឺវាកើនឡើងតាមរយៈការចាក់បញ្ចូលសាច់ប្រាក់ចូលប្រព័ន្ធសេដ្ឋកិច្ចចូលទៅក្នុងប្រព័ន្ធសេដ្ឋកិច្ចដើម្បីឲ្យពលរដ្ឋរបស់ខ្លួនសម្បូរលុយចាយហើយប្រមូលពន្ធនោះមកវិញហើយអនុភាពរបស់សហការរបស់សហរដ្ឋអាមេរិកវាបានកើនឡើងដោយសារតែកត្តានៃការចាយវាយរបស់សហរដ្ឋអាមេរិកជាពិសេសគឺបំណុលជាតិរបស់សហរដ្ឋអាមេរិកដែលវាកើនពីម្ដងទៅម្ដងហើយសហរដ្ឋអាមេរិកមានតួនាទីក្នុងការបងសងនៅវិញនៅអត្រាការប្រាក់របស់ខ្លួនផងដែរនិន្នាការទាំងអស់នេះដែលយើងមើលឃើញថាមិនប្រមាណឆ្នាំទៀតទេសហរដ្ឋអាមេរិកអាចនឹងបងសងលុយគ្រាន់តែមួយឆ្នាំទៅលើការប្រាក់រហូតដល់លើរង្វង់2 trillion អញ្ចឹងការបងសងឬក៏បំណុលរបស់សហរដ្ឋអាមេរិកការប្រាក់នឹងខ្លាយទៅជាការចំណាយរបស់រដ្ឋាភិបាលសហរដ្ឋអាមេរិកជួរមុខគេតែម្ដងបន្ទាប់ពីការចំណាយរបស់ស្ថាប័នការពារជាតិសូមបញ្ជាក់បងប្អូនតើតើជាមួយរឿងរបស់សហរដ្ឋអាមេរិកដដែលទេតម្លៃមាសកើនឡើងធៀបជាមួយនឹងសហរដ្ឋអាមេរិកតម្លៃមាសកើនឡើងធៀបជាមួយនឹងប្រាក់ដុល្លារទោះបីជានៅក្នុងពេលបច្ចុប្បន្នយើងឃើញគោលនយោបាយនៃការតម្លាអត្រាការប្រាក់ឬក៏រក្សាអត្រាការប្រាក់អាចកើតមានមែនទេប៉ុន្តែរូបភាពនៅខាងក្រោយការបោះពុម្ពលុយដើម្បីជួយសេដ្ឋកិច្ចការបោះពុម្ពលុយដើម្បីចាក់បញ្ចូលសាច់ប្រាក់ហើយការតម្លាអត្រាការប្រាក់ដើម្បីប្រកួតប្រជែងជាមួយនឹងអភិផលណាវានឹងកើតដូចនៅក្នុងកំឡុងឆ្នាំ2022ខ្ញុំជំរាបជូនបងប្អូនដដែលទេហើយរឿងនេះវានឹងធ្វើឲ្យតម្លៃមាសកើនឡើងនៅឆ្នាំបន្តទៀតអញ្ចឹងសម្រាប់អ្នកដែលសន្សំមាសដែលគេធ្លាប់ទុះទាយថាមាសឡើងរហូតដល់ទៅ$700 $800នៅក្នុងជីឬកលឹះហ្នឹងគឺជារឿងដែលនឹងអាចទៅរួចជារឿងនឹងអាចទៅរួចធៀបជាមួយនឹងប្រាក់ដុល្លារនិងធៀបជាមួយនឹងទំហំប្រាក់នៅក្នុងប្រព័ន្ធសេដ្ឋកិច្ចសហរដ្ឋអាមេរិកទោះបីជាមានវិធីសាស្ត្រក្នុងការដកប្រាក់ចូលចេញពីប្រព័ន្ធសេដ្ឋកិច្ចរបស់ខ្លួនមែនប៉ុន្តែការដកប្រាក់ចេញពីប្រព័ន្ធសេដ្ឋកិច្ចរបស់ខ្លួនមិនមែនជារឿងយូរអង្វែងហើយក៏មិនមែនជារឿងសន្ធឹកសន្ធាប់នោះដែរគោលនយោបាយ QT ប្រើប្រាស់បានរយៈពេលខ្លីហើយគោលនយោបាយ QE ចាប់ផ្ដើមជំនួសគោលនយោបាយ QT ម្ដងហើយម្ដងទៀតដោយសារតែវិបត្តិបំណុលដែលកំពុងតែជន់ដានឬកំពុងតែស្ថិតនៅក្នុងកម្រិតខ្ពស់ QT បងប្អូនយល់ទេណាគឺគោលនយោបាយនៃការរដ្ឋបិទ QE គឺជាគោលនយោបាយនៃការបន្ធូរបន្ថយសាច់ប្រាក់ដែលអនុញ្ញាតឲ្យអ្នកខ្ចីលុយនៅក្នុងសហរដ្ឋអាមេរិកទទួលបានអត្រាការប្រាក់ទាបទទួលបានថ្លៃសេវាតទៅជាមួយនឹងកម្ចីទាបហើយការពិនិត្យទៅលើកម្ចីហិរញ្ញវត្ថុនឹងទាបដូចគ្នាដែរការចាក់បញ្ចូលសាច់ប្រាក់គឺដើម្បីបង្កើតឱកាសការងារទីផ្សារការងារនិងការប្រកួតប្រជែងលុយរបស់ពិភពលោកគឺចាយប្រាក់ដុល្លារសហរដ្ឋអាមេរិកគឺជាអ្នកកំណត់នៅនិន្នាការនៃគោលនយោបាយរបស់ពិភពលោកដូចគ្នាដែរហើយប្រទេសបណ្ដាប្រទេសមួយដែលមានបញ្ហាវិបត្តិសេដ្ឋកិច្ចហ្នឹងក៏ដើរទៅតាមគោលនយោបាយរបស់សហរដ្ឋអាមេរិកដូចគ្នាដែរប្រទេសនីមួយគឺបង្កើនសាច់ប្រាក់នៅក្នុងប្រព័ន្ធសេដ្ឋកិច្ចរបស់ខ្លួនសម្រាប់តម្រូវការនៃអាជីវកម្មសម្រាប់តម្រូវការនៃមនុស្សសម្រាប់តម្រូវការនៅក្នុងការដោះស្រាយនៅក្នុងវិបត្តិដូចគ្នាដែរគ្រាន់ថាប្រទេសខ្លះចាក់បញ្ចូលសាច់ប្រាក់ខ្លាំងរហូតដល់ទៅរូបិយប័ណ្ណរបស់ខ្លួននឹងដួលរលំក៏ធ្លាប់មានដែរដោយសារតែកត្តាបំណុលអតិផរណាការឡើងបោះពុម្ពលុយដើម្បីទៅដោះស្រាយយើងបានឃើញណាយើងបានឃើញលុយជាច្រើនសំបីតែលុយអាសង្ឃទីហ្នឹងក៏បច្ចុប្បន្នហ្នឹងក៏លែងសូវមានតម្លៃដែរហើយលុយនៅតំបន់អាហ្វ្រិកខ្លះគឺរហូតដល់ធ្លាក់ទៅរឿងបញ្ហាកោជើងតែតែជាមួយនឹងការធ្លាក់តម្លៃខ្លាំង Zimbabwe ដូចគ្នាអញ្ចឹងនៅពេលដែលបងប្អូននិយាយពីសហរដ្ឋអាមេរិកបោះពុម្ពលុយកុំភ្លេចស្វែងយល់អំពីសេដ្ឋកិច្ចរបស់ខ្លួនបំណុលជាតិរបស់ខ្លួននិងបំណុលឯកជនរបស់ខ្លួនផងដែរហើយនឹងការបោះពុម្ពលុយរបស់រដ្ឋាភិបាលរបស់ខ្លួនផងដែរពីព្រោះมันមានរដ្ឋាភិបាលណាមួយមិនបោះពុម្ពលុយទេมันមានរដ្ឋាភិបាលណាមួយមិនបោះពុម្ពលុយទេហើយក៏មិនមានរដ្ឋាភិបាលណាមួយនឹងមិនប្រើគោលនយោបាយ QT រឹតបន្តឹងសាច់ប្រាក់មកវិញបន្ទាប់ពីការបោះពុម្ពលុយរបស់ខ្លួនយើងឃើញទំនោរនៃធនាគារពេលខ្លះមានអត្រាការប្រាក់ខ្ពស់ពេលខ្លះមានអត្រាការប្រាក់ទាបពេលខ្លះការរឹតបន្តឹងអាជីវកម្មតិចឬក៏ច្រើនគឺការរឹតបន្តឹងអនុទានតិចឬច្រើនវាអាស្រ័យទៅលើស្ថានភាពនៃវិបត្តិនៃចំណូលរបស់ជាតិនឹងតែម្ដងអញ្ចឹងគោលនយោបាយរ៉ែបន្ទុកគឺវាឆ្លើយតបទៅតាមបញ្ហាដែលកំពុងជួបប្រទេសទទួលការវិនិយោគច្រើនយើងឃើញការប្រើប្រាស់អនុទានខ្ចីច្រើនពីព្រោះការវិនិយោគច្រើនតម្រូវការសាច់ប្រាក់ច្រើនការចាយវាច្រើនតំណែងនៅក្នុងប្រទេសទាំងអស់ហ្នឹងឬក៏ទ្រព្យសម្បត្តិនៅក្នុងប្រទេសទាំងអស់ហ្នឹងកើនឡើងថ្លៃរាប់ទាំងអាចោលថាទ្រព្យផងដែរប្រទេសដែលមានបញ្ហាមិនសូវមានអ្នកវិនិយោគទេមនុស្សត្រូវការចាយលុយមនុស្សត្រូវការត្រូវការប្រាក់ដុល្លារមនុស្សប្រទេសមានបំណុលយើងនឹងឃើញការបោះពុម្ពលុយចាស់ដើមចេញមកហើយអត្រាលុយរបស់ខ្លួនកាន់តែខ្ពស់ទៅធៀបជាមួយនឹងប្រាក់ដុល្លារ
មានតែចំណាយលុយច្រើនទៅដើម្បីទទួលប្រាក់ដុល្លារតែព្រោះសេដ្ឋកិច្ចរបស់ពិភពលោកចាយប្រាក់ដុល្លារមិនប្រើរូបិយប័ណ្ណរបស់ខ្លួនទេមិនមែនថាបើយើងមាន10000យើងបោះពុំ20000យើងអាចទៅទិញតំណែងនៅក្នុងតម្លៃដដែលទេមិនមែនមានន័យដូចនោះទេពីព្រោះរូបិយប័ណ្ណរបស់យើងគេអាចដឹងថាយើងមានតិចឬច្រើនតាមតម្រូវការដោះដូរនៅរូបិយប័ណ្ណដុល្លារយើងត្រូវការកាន់តែច្រើនយើងលុយយើងយកដូរទៅកាន់តែច្រើនហើយលុយរបស់យើងកាន់តែច្រើននៅក្នុងប្រព័ន្ធសេដ្ឋកិច្ចពីតួលេខនៃសាច់ប្រាក់ដែលខ្ជាក់ចេញទៅតាមសេដ្ឋកិច្ចរបស់យើងធៀបជាមួយនឹងទំហំសេដ្ឋកិច្ចរបស់យើងចង់គឺលុយរបស់យើងធ្លាក់អូតូម៉ាទិកនេះគឺជារឿងរ៉ាវរបស់ពិភពលោកហើយក៏ជារឿងរ៉ាវរបស់បងប្អូនដែរសូមបញ្ជាក់កុំលូកមាសនៅក្នុងពេលបច្ចុប្បន្នអត់ធ្មត់ទៅក្នុងការសន្សំមាសទោះបីជាគោលនយោបាយហិរញ្ញវត្ថុរបស់សហរដ្ឋអាមេរិកមានការកែប្រែបន្តិចមែនតែបើសិនជាអាចសន្សំមាសឲ្យបង្កើនចំនួនឬក៏បង្កើនបរិមាណមាសដែលខ្លួនកំពុងតែកាន់កាប់នៅក្នុងឆ្នាំ2026នៅក្នុងឆ្នាំ2027យើងនឹងឃើញតួលេខឬក៏តម្លៃមាសរបស់យើងអាចកើនទំហំ1 គុណនឹង 2 ក៏ថាបានឬក៏1 គុណនឹង 50% ក៏ថាបានយើងនឹងជជែកគ្នាបន្ថែមទៀតតើទៅជាមួយនឹងតម្លៃលោហៈប្រាក់តាមរយៈការសំណូមពររបស់ប្រិយមិត្តរបស់ខ្ញុំដែលខ្ញុំខាន